បាទពុកម៉ែបងប្អូនបាទ Honda CRV បាត់ឆ្នាំ97អំពុំមីងណាបាទមកមួយគ្រឿងទៀតហើយបងប្អូនតម្លៃធូរបងប្អូនណាបាទតម្លៃធូរបាទលេងចង្គៀងគុជឲ្យស្អាតហើយបងប្អូនបាទចង្គៀងគុជបាទអញ្ចឹងការបំភ្លឺភ្លើងផ្លូវបាទគឺច្បាស់ល្អបាទសម្រាប់ការធ្វើដំណើរពេលយប់បងប្អូនណាបាទហើយមើលទឹកថ្នាំបងប្អូនហើយបាទទឹកថ្នាំខ្ចីមែនតើបងប្អូនណាបាទទឹកថ្នាំខ្ចីមែនតើបាទប្រភេទឡានខ្ពស់ទលាយបាទតម្លៃក៏ធូរថ្លៃសមរម្យប្រភេទឡានផ្លាក់លេខ2អសដុបបងប្អូនណាបាទភ្នំពេញ2AP4622បងប្អូនណាបាទ4622បាទទឹកថ្នាំស្អាតមកជុំអត់មានឆ្កូតអត់មានស្នាមទេបាទហើយប្រភេទឡានកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទប៉ុង1លេខអូតូបងប្អូនណាបាទប៉ុង1លេខអូតូហើយប្រភេទសាច់ដៃស្អាតឡានអត់មានពុកទេបាទអត់មានច្រេះទេបាទអីស្អាតណាស់បងប្អូនណាបាទបាទអីនៅស្អាតមែនតើបាទហើយជាមួយនឹងយ៉ាន់ស៊ិនសបកកនៅថ្មីថ្មីដែរបាទសបកទាំង5គ្រាប់នៅថ្មីហើយប្រភេទឡានមានឯកសារគ្រប់បងប្អូនហើយពាក់ព័ន្ធជាមួយនឹងការបង់ពន្ធផ្លូវក៏ធូរដែរបងប្អូនណាមួយឆ្នាំតែ100,000ទេបាទអញ្ចឹងភ្លេចខ្លួនបង់ពន្ធផ្លូវបាទមួយឆ្នាំតែ100,000ទេធូរថ្លៃមែនតើបងប្អូនណាហើយជាមួយនឹងតម្លៃឡានក៏ធូរថ្លៃសមរម្យសម្រាប់បងប្អូនអាចយកទៅជីកនិងយកទៅប្រើប្រាស់លក្ខណៈគ្រួសារបានបងប្អូនបាទហើយនេះជាមួយនឹងរូបរាងខាងក្រៅបងប្អូនណាទឹកថ្នាំស្អាតរលើបរលោងដៃទ្វារក្រមេអ៊ីណុកស្អាតមកជុំបាទជាមួយនឹងបាទការតុបតែងក្រមេអ៊ីណុកមកជុំបាទយ៉ាងសបកថ្មីថ្មីបងប្អូនណាម៉ាស៊ីនត្រជាក់នៅត្រជាក់មកអែបងប្អូនបាទសំខាន់តម្លៃធូរថ្លៃសមរម្យដែលពុកម៉ែបងប្អូនបាទមានលទ្ធភាពបាទលុយតិចតួចអាចទិញយកទៅជីកអាចទិញយកទៅប្រើបានបាទបងប្អូនទាំងគុណភាពទាំងតម្លៃសមរម្យតែម្ដងបងប្អូនណាបាទស្តុបអីនៅស្អាតណាបងប្អូនបាទមើលស្តុបមកក្រោយខ្ចីបងប្អូនណាបាទស្តុបមកក្រោយស្អាតបាទស្តុបស្អាតមែនតើបងប្អូនណាអត់មានបែកប្រេះទេបាទហើយជាមួយនឹងគម្របកង់សាគូឯនៅស្អាតមែនតើបងប្អូនណាបាទគម្របកង់សាគូបាទបាទអញ្ចឹងបងប្អូនបាទស្រឡាញ់ពេញចិត្តចាប់អារម្មណ៍មកមើលបានណាបាទ Honda CRV ឆ្នាំផលិតឆ្នាំ97បាទឡានខ្ពស់ទលាយជីបានគ្នាច្រើន5ទៅ6នាក់បាទគូតក្រោយឯទលាយណាបងប្អូនបាទគូតក្រោយទលាយមែនតើណាបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាបាទស្រឡាញ់ពេញចិត្តមកមើលបាននិយាយពីទំហំនេះវិញបងប្អូនណាធំប្រហែលនឹង Lucy RX 300ណាបងប្អូនណាបាទធំប្រហែលគ្នាបាទប្រហែលនឹង Lucy RX 300បាទទាំងកពស់ទលាយម៉ាស៊ីនស្ងាត់ជន់ស៊ូបាទជាមួយនឹងប្រភេទម៉ាស៊ីនបាទកម្លាំងម៉ាស៊ីន4ម៉ាស៊ីនស៊ីសាំងតិចមែនតើ100គីឡូតែ7ទៅ8លីត្រទេបាទស៊ីតិចមែនតើហើយជាមួយនឹងការរៀបចំបំពាក់មកជាមួយនឹងអំពូលបាទចង្គៀងគុជបាទក៏រីករាល់ជាស្រេចផងដែរបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាបាទធានាជូនតម្លៃធូរធូរតម្លៃក្រោមទីផ្សារបងប្អូនណាបាទតម្លៃធូរតម្លៃក្រោមទីផ្សារអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានបងប្អូនណាបាទឥឡូវមាននៅក្នុងក្លៀងហើយបាទរៀបចំឲ្យស្អាតស្អាតហើយបងប្អូនណាបាទរៀបចំឲ្យស្អាតស្អាតហើយបងប្អូនបាទឲ្យគុំភ្លេចបាទសៀមមួយសៀមមួយបាទដើម្បីចែកម្លេចផងដែរបាទសៀមមួយសៀមមួយបាទបាទពុកបងប្អូននេះមកមើលគ្រឿងក្នុងសំពុកបាទលេងសំពុកឲ្យមកស្អាតបងប្អូនណាបាទសំពុកទាំងមុខទាំងក្រោយមកជុំបងប្អូនឯងបាទសំពុកបាទទាំងមុខទាំងក្រោយមកស្អាតបងប្អូនណាបាទសំពុកសេរីថ្មីបងប្អូនណាបាទសំពុកសេរីថ្មីឲ្យមកស្អាតបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តមកមើលបានណាបាទតម្លៃធូរទៀតហើយបងប្អូនបច្ចាក់ជូនអញ្ចឹងបងប្អូនណាតម្លៃធូរទៀតហើយបងប្អូនណាបាទតម្លៃធូរធូរមែនតើបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលឡានដកឃ្លាំងមកមើលឡានដកការ៉ាស់ផ្ទាល់ជាក់ស្ដែងបងប្អូនណាបាទនេះមកមើលគ្រឿងជ័រសាញ់ជាងបាទកង់តាក់ចុចកញ្ចក់បាទនៅដែរតនាការទាំងអស់បងប្អូនបាទសាច់តាបលោកម្រាតាបលោបងប្អូនហើយបាទនេះអែមបងប្អូន
ម៉ាស៊ីនត្រជាក់វិញនៅត្រជាក់ល្អបងណាបាទសិនត្រជាក់នៅត្រជាក់ល្អបាទគ្រឿងក្នុងសំពុកក៏នៅស្អាតបាទហើយសំខាន់គឺកៅអីវិញធំធំឆ្លាស់ទលីល្អណាស់បងប្អូនអើយបាទហើយជាមួយនឹងសំពុកនឹងម៉ូតស្អាតមែនតើបងប្អូនណាបាទសំពុកនឹងម៉ូតស្អាតមែនតើបងប្អូនបាទបាទបងប្អូនមកឥឡូវខ្ញុំទៅបង្ហាញបាទផ្នែកខាងក្រោយបន្ថែមទៀតបាទបាទបងប្អូននេះមកបង្ហាញខាងក្រោយទៀតហើយបាទបងប្អូនបាទគ្រឿងជ័រសាច់ជាងបងប្អូនណាបាទទាំងមុខទាំងក្រោយយើងមើលទៅស្មើសាច់ល្អបាទគ្រឿងជ័រនៅស្អាតស្អាតបងប្អូននេះបាទគ្រឿងជ័រនៅស្អាតស្អាតបងប្អូនអញ្ចឹងបងប្អូនដែរចំណាយលុយបាទទិញឡានតម្លៃត្រឹមតែជាង3000ឬក៏4000ជាងនេះអាចយកទៅជិះបានអាចយកទៅប្រើបានដែរជាមួយនឹងឡានដែលមានការលាងម៉ាស៊ីនបោកពូកសម្អាតប៉ូលីឲ្យមកស្អាតមកស្អាតណាបងប្អូនបាទបច្ចុប្បន្នអញ្ចឹងការរៀបចំតុបតែងឲ្យមកស្អាតអ៊ំពុំមីងចាំតែទិញឲ្យយកទៅជិះយកទៅប្រើបានបងប្អូនណាបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយទៀតបាទហើយនេះជាមួយនឹងការលេងតបតែងបាទជាមួយនឹងសទេះសាំងយើងបិទជាប្រភេទក្រូមេបាទជាមួយនឹងដៃទ្វាយើងបិទជាមួយនឹងប្រភេទក្រូមេបាទយើងមើលទៅស្អាតមែនតើការលេងតបតែងបាទមើលទៅកាន់តែរំលេចបាទហើយជាមួយនឹងតទឹកយើងលេងឲ្យមកឈុតហើយជាមួយនឹងប្រភេទបូឌីបាទធ្នំហ្នឹងគឺលេងឲ្យមកឈុតអញ្ចឹងពុកម៉ែបងប្អូនណាជាមួយនឹងការលេងជាមួយនឹងការតបតែងមកឈុតនេះរួចរាល់ហើយអញ្ចឹងបងប្អូនឆ្លាញ់ពេញចិត្តអាចយកទៅជីអាចយកទៅប្រើបានបាទសម្រាប់រដូវកាលបុណ្យភ្ជុំប្រពៃណីជាតិយើងក៏ចិត្តឈានចូលមកដល់ហើយអញ្ចឹងប្រភេទឡានបាទល្អល្អតម្លៃធូរធូរបងប្អូនណាបច្ចុប្បន្នអញ្ចឹងគឺតម្លៃត្រឹមតែជាង3000ឬក៏4000ជាងតិចតួចបាទពុកម៉ែបងប្អូនអាចទិញយកទៅជីអាចទិញយកទៅប្រើបានលក្ខណៈគ្រួសារសម្រាប់ដើរលេងដើរកំសាន្តបាទនេះរដូវបុណ្យភ្ជុំប្រពៃណីបាទជាតិយើងផងដែរបាទហើយបងប្អូនស្លាប់បងប្អូនស្រឡាញ់ពេញចិត្តបាទកុំភ្លេចណាសៀមមួយបាទដើម្បីចែករំលែកវីដេអូយើងទាំងអស់គ្នាបាទសៀមមួយបាទ